បានពួកម៉ាក់មួយនេះគឺថាឃើញ photo booth អត់បានហ្មងឲ្យតែនៅណាមានគឺគាត់ចូលទាំងអស់ឥឡូវខ្ញុំញៀនដែរបើតើ photo booth ហ្នឹងមាននៅកន្លែងលេង game នៅ Naro Mall ខៅ play ខៅមូហ្នឹងមកលេងលើកមុនម្ដងហើយញ៉ាហ្មងដល់ពេលមកលើកនេះឃើញមាន photo booth ទៀតចាំកាយើងដាក់កាក់ game ទៅហើយយើងថតបានហើយ lighting នៅក្នុង photo booth ហ្នឹងស្អាតខ្លាំងណាស់ឡើង soft ហើយដាក់មកឡើងភ្លឺស្មើគ្នា skin អីឡើង smooth ហ្មងហើយគេមាន QR code ទៀតយើង scan យក file ក្នុងទូរស័ព្ទបានណាចេញពីថតរូបមកឥឡូវទៅលេងហ្គេមម៉ាស៊ីនគេមានច្រើនមុខហ្គេមអត់ដឹងអីខ្លះហើយអាខ្លះខ្ញុំអត់ចេះលេងអានេះអត់ចោលទេមកលើកណាក៏លេងអាហ្នឹងដែរអាហ្គេមបោះកងនេះលេងឲ្យនឹកឃើញដល់អាពេលយើងទៅ Dreamland ហើយពេលមានប៉ាហ៊ីតាមភូមិអីគេមានបោះកងអញ្ចឹង Carnival game នេះវិញវាមានច្រើនហើយលេងរៀងអស់កាក់ច្រើនទៀតប៉ុន្តែនៅពេលដែលយើងលេងឈ្នះយើងបានរង្វាន់បើបោះនេះឲ្យតែខ្ញុំចូលហ្គេមគឺអត់ដែរចោលលេលេងឲ្យដូចហាត់ប្រានព្រោះខ្ញុំលេងអាផ្សេងផ្សេងអត់សូវឈ្នះទេតែបើថាបើបោះនេះរៀងបានយូរជាងគេទៅមិនបានសាកលេងហ្គេមស្ទូចត្រីនេះចេះឆ្ងល់ឲ្យគេទៅលេង game center គេជួយចិត្តថាអាបាញ់ត្រីស្ទូចត្រីហ្នឹងដល់ពេលឥឡូវបានស្គាល់របស់សប្បាយបើបងស្រីនេះវិញគាត់ចេះឆ្ងល់មិនបានកធំគាត់លេងអត់កើតអញ្ចឹងមានណាបើគាត់ដាក់កាក់នៅទូខាងនេះហើយគាត់ទៅយកដៃពីទូខាងនោះមកលេងហើយយើងបាន ticket នេះហើយយើងប្រមូលមកសំមកដើម្បីដាក់ចូលកាតរបស់យើងសំបន្ទុដូរយករង្វាន់ណាប៉ុណ្ណឹងអត់មានច្រើនទេកាអីខ្ញុំឃើញគេឡើងទាំងដុំទាំងដុំហ្មង។